បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាទេសភាពស្រុកស្រែនេះបងប្អូនដឹងថានៅទីមានជ័យលោភ្លៀង2ថ្ងៃជាប់គ្នាបងប្អូនភ្លៀងស្ដាមួយម៉ោង2ម៉ោងឯណោះហើយភ្លៀងខ្លាំងអញ្ចឹងមិនដាល់ឲ្យលិចវាស្រែវាស្រូវចំនួនទឹកភ្លៀងបងប្អូនអញ្ចឹងខ្ញុំនឹងបង្ហាញអំពីទស្សនភាពនៅខាងនេះនេះខ្ញុំចូលនៅខាងឃុំរហាត់ទឹកបងប្អូននៅខាងមួយជួរផ្លូវទៅខាងអូតកោនេះអូតកោនៅខាងក្រោយនេះដែលមានដាំថ្នោតដើម្បីហ្នឹងហើយខ្ញុំនឹងបង្ហាញពីទស្សនភាពពីលើអាកាសចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនភាពវាស្រែវាស្រូវដែលកំពុងតែលិចលង់ដោយសារចំនួនទឹកភ្លៀងនៅខេត្តបន្ទាយមានជ័យហ្នឹង2 3ថ្ងៃជាប់គ្នាហើយពេលភ្លៀងម្ដងសុទ្ធតែ1ម៉ោងទៅ2ម៉ោងហើយភ្លៀងខ្លាំងអត់មានខ្យល់អត់មានអីទេចឹងបណ្ដាលឲ្យនេះខាងក្រោយខ្ញុំនេះឃើញនេះលិចវាស្រែដូចនៅខាងនោះលិចទាំងអស់តែម្ដងជាមួយខ្ញុំនឹងបង្ហាញទស្សនភាពលើអាកាសទាំងអស់គ្នាតោះយើងទស្សនាទស្សនភាពពីលើអាកាសដែលខ្ញុំបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតើបាន